តទៅនេះអ្នកស្រីស៊ូពេជ្រចិន្តាសូមជូនដើមរឿងនៃព័ត៌មានអន្តរជាតិវៀតណាមដើរតាមក្រោយប្រទេសចិនក្នុងការអភិវឌ្ឍសេដ្ឋកិច្ចក្នុងប្រទេសភរិយានាយកក្រុមហ៊ុនអាកាសយកូរ៉េអែចូលខ្លួនបំភ្លឺជំវិញការចាប់ប្រកាន់ពីការប្រើអំពើហិង្សាគណៈកម្មការប្រឆាំងអំពើពុករលួយចាប់ផ្ដើមបើកការស៊ើបអង្កេតលើករណីពុករលួយរបស់មន្ត្រីជាន់ខ្ពស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៃប្រទេសកម្ពុជាលោកសខេងបញ្ជាឲ្យអាជ្ញាធរគ្រប់គ្រងគ្រប់ជាន់ថ្នាក់បង្ក្រាបរាល់សកម្មភាពដែលរាំងស្ទះដល់ដំណើរការបោះឆ្នោតការពីងនីវជាសម្ដីនេះបើគាត់ថាជាសម្ដីនឹងថាអីអានឹងវាអត់ខុសទេគាត់ថាជាការពីងនីវបើអញ្ចឹងយើងថាមិនដឹងថាអនុវត្តច្បាប់ឬមិនបើអ្នកនឹងអត់យករបងទៅរារាំងវាបាក់អញ្ចឹងដូច្នេះខ្ញុំយល់ថាសម្ដីនឹងហើយដែលជាការរារាំងមនុស្ស8នាក់ត្រូវតុលាការភ្នំពេញក៏ហៅក្នុងករណីលោកកឹមសុខាតែសាកសីភាកច្រើននិយាយថាខ្លួនមិនទាន់ទទួលបានដីកានៅឡើយហើយនៅក្នុងកម្មវិធី Hello VOA របស់យើងនៅយប់នេះលោកអោកសេរីសោភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អនិងពិនិត្យមើលការអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលអាណត្តិ5អាណត្តិទី5សូមលោកអ្នកទូរស័ព្ទទៅលេខ012 51 51 94ដើម្បីចូលរួមសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងពីរនិងចូលរួមក្នុងកម្មវិធី Hello VOA ក្រោយព័ត៌មានអន្តរជាតិដែលអ្នកស្រីស៊ូពេជ្រចិន្តាសូមជូននៅពេលនេះសូមជើញបាទអរគុណលោករាសីក្រុមអ្នកជំនាញនិយាយថាប្រទេសវៀតណាមកំពុងធ្វើតាមប្រទេសចិននៅក្នុងកិច្ចប្រឹងប្រែងរបស់ខ្លួនដើម្បីធ្វើឲ្យសេដ្ឋកិច្ចរីកចម្រើនសេដ្ឋកិច្ចវៀតណាមដើរយឺតជាងប្រទេសចិនប្រហែលតែមួយទសវត្សរ៍ប៉ុណ្ណោះប្រទេសកុម្មុយនីសទាំងពីរដែលជាគូប្រជែងនយោបាយនោះបានបង្កើតសេដ្ឋកិច្ចគ្រប់គ្រងដោយរដ្ឋក្នុងការបង្កើតការងារតាមរយៈការបង្កើតរោងចក្រសម្រាប់ផលិតទំនិញនាំចេញប្រទេសចិនបានបើកឲ្យមានការវិនិយោគពីបរទេសកាលពីឆ្នាំ1978ហើយចំណែកឯប្រទេសវៀតណាមវិញបើកឱកាសសម្រាប់ការវិនិយោគបរទេសនេះនៅ10ឆ្នាំក្រោយប្រទេសចិនបច្ចុប្បន្នប្រទេសវៀតណាមកំពុងដោះស្រាយបញ្ហាពុករលួយបញ្ហាកកស្ទះចរាចរណ៍និងការធ្លាក់ចុះនៃបណ្ដាក្រុមហ៊ុនដែលគ្រប់គ្រងដោយរដ្ឋខណៈដែលវណ្ណៈកណ្ដាលកំពុងតែកើនឡើងនៅក្នុងប្រទេសនេះទាំងអស់នេះគឺជាអ្វីដូចទៅនឹងការអភិវឌ្ឍនៅក្នុងប្រទេសចិនការអភិវឌ្ឍស្រដៀងគ្នាថ្មីបំផុតគឺសភាជាតិវៀតណាមកំពុងត្រួតពិនិត្យសេចក្តីព្រាងច្បាប់មួយដើម្បីអនុញ្ញាតឲ្យប្រទេសនេះបង្កើតតំបន់សេដ្ឋកិច្ចពិសេស3កន្លែងសេចក្តីព្រាងច្បាប់នេះនឹងដាក់ឲ្យសភាអនុម័តនៅខែក្រោយនេះតំបន់សេដ្ឋកិច្ចពិសេសទាំងនោះនឹងបើកឱកាសឲ្យពួកអ្នកវិនិយោគបរទេសសាងសង់រោងចក្រសម្រាប់ផលិតទំនិញនាំចេញដែលមានការលើកលែងពន្ធគយនិងអាចជួលទីតាំងក្នុងរយៈពេលវែងនេះបើយោងតាមគេហទំព័រសារព័ត៌មានរបស់វៀតណាមឈ្មោះ VN Express International ដែលបានផ្សព្វផ្សាយប្រទេសចិនបានបង្កើតតំបន់សេដ្ឋកិច្ចពិសេស4ដំបូងបំផុតកាលពីឆ្នាំ1979ដើម្បីទាក់ទាញការវិនិយោគបរទេសបច្ចុប្បន្នចិនមានតំបន់សេដ្ឋកិច្ចពិសេសសរុបចំនួន32ភរិយារបស់នាយកក្រុមហ៊ុនអាកាសយោកូរ៉េអែលោកឈូយ៉ាងហូត្រូវបានប៉ូលីសប្រទេសកូរ៉េខាងត្បូងក៏ហៅឲ្យចូលបំភ្លឺពាក់ព័ន្ធនឹងការចាប់ប្រកាន់ថាលោកស្រីបានរំលោភបំពានលើបុគ្គលិកធ្វើការលោកស្រីលីយ៉ុងហ៊ីបានធ្វើការសំទោសចំពោះក្រុមអ្នកសារព័ត៌មានពីការបង្កបញ្ហាខណៈដែលលោកស្រីបានដើរចូលទៅក្នុងការិយាល័យប៉ូលីសនៅថ្ងៃច័ន្ទនេះលោកស្រីលីត្រូវបានចាប់ប្រកាន់ថាបានជេរប្រមាថនិងច្រានកម្មករសំណង់កាលពីឆ្នាំ2014នៅឯសន្តាគារដែលគ្រប់គ្រងដោយក្រុមហ៊ុន Han Chin Group ដែលជាក្រុមហ៊ុនមេរបស់ក្រុមហ៊ុន Akasio Korean Air លោកស្រីក៏បានត្រូវសង្ស័យថាបានធ្វើបាបរាងកាយនិងជេរប្រមាថអ្នកធ្វើការនៅក្នុងគេហដ្ឋានរបស់លោកស្រីនៅក្នុងទីក្រុងសេអ៊ូលនិងមានអត្តចរិតបំពានលើបុគ្គលិកក្រុមហ៊ុនសន្តិសុខនិងអ្នកធ្វើការនៅក្នុងផ្ទះផងដែរការចាប់ប្រកាន់ទាំងនោះរួមមានការធាក់ច្រំផ្ទះកំភ្លៀងនិងចោលកន្ត្រៃដាក់បុគ្គលិកក្រុមហ៊ុនគ្រូសាត្រកោឈត្រូវបានដាក់ឲ្យថិតក្រោមការតាមដានចាប់តាំងពីមានរឿងអាស្រូវកាលពីឆ្នាំ2014មកជុំវិញនឹងករណីប្រព្រឹត្តហិង្សាដែលបានជាប់ពាក់ព័ន្ធជាមួយនឹងកូនស្រីច្បងឈ្មោះឈហ៊ុនអាដែលបានចេះកំហឹងលើបុគ្គលិកបម្រើលើយន្តហោះកូរ៉េអែម្នាក់ដែលបានយកអាហារសម្រន់ដាក់នៅក្នុងថង់ជាជាងដាក់នៅក្នុងចានចំណែកឯកូនស្រីប្អូនឈ្មោះឈហ៊ុនមិនត្រូវបានចាប់ប្រកាន់ថាបានចេះទឹកនៅក្នុងកិច្ចប្រជុំអាជីវកម្មមួយគ្រូសានេះក៏កំពុងប្រឈមនឹងការស៊ើបអង្កេតពីការនាំមនុស្សចូលកិច្ចវេះបង់ពន្ធនិងបំពានច្បាប់អន្តរប្រវេសផងដែរ
គណៈកម្មការប្រឆាំងអំពើពុករលួយមីយ៉ាន់ម៉ាបានប្តឹងមន្ត្រីការិយាធិបតេយ្យជាន់ខ្ពស់ម្នាក់និងបានចាប់ផ្តើមធ្វើការស៊ើបអង្កេតលើរដ្ឋមន្ត្រីដែលចោទថាបានប្រព្រឹត្តអំពើពុករលួយម្នាក់ដែលការនេះបានបង្ហាញពីការបង្ក្រាបអំពើពុករលួយកម្រិតខ្ពស់មួយដែលបានត្រូវគេរំពឹងទុកជាយូរមកហើយហើយទីបំផុតកំពុងតែកើតឡើងនៅក្នុងប្រទេសមួយនេះគណៈកម្មការប្រឆាំងអំពើពុករលួយដែលតែងតែរងការរិះគន់ថាទុនខ្សោយនិងគ្មានសមត្ថភាពនោះឥឡូវនេះបានបង្ហាញពីកិច្ចប្រឹងប្រែងរបស់ខ្លួនហើយកាលពីថ្ងៃទី25ខែឧសភាការិយាល័យប្រធានាធិបតីមីយ៉ាន់ម៉ាបានអះអាងពីការលាលែងតំណែងរបស់រដ្ឋមន្ត្រីក្រសួងផែនការនិងហិរញ្ញវត្ថុលោកចរវិនបន្ទាប់ពីគណៈកម្មការប្រឆាំងអំពើពុករលួយប្រកាសថាលោកស្ថិតក្រោមការស៊ើបអង្កេតពីបទចោទស៊ីសំណូកគណៈកម្មការនេះក៏កំពុងតាមដានរឿងក្តីព្រំប្រទានមួយប្រឆាំងលោកឋានហ៊ុតអគ្គនាយករដ្ឋបាលចំណីអាហារនិងថ្នាំពេទ្យក្រោមបទចោទថាបានទទួលសំណូកជាង 11,000 ដុល្លារពីក្រុមហ៊ុនសំណង់ប្រធានគណៈកម្មការប្រឆាំងអំពើពុករលួយលោកអោងយីបានប្រាប់ VOA ថាដំណើរការស៊ើបអង្កេតលើករណីរបស់លោកចរវិនចិត្តបញ្ចប់ហើយក៏ប៉ុន្តែលោកបានបន្ថែមថាចាប់ពីឥឡូវនេះរហូតដល់របាយការណ៍ស៊ើបអង្កេតត្រូវបានបញ្ជូនលោកគ្មានកាតព្វកិច្ចប្រកាសពីប្រភេទនៃអំពើពុករលួយដែលលោកចរវិនបានធ្វើនោះទេកាលពីសប្តាហ៍មុនសភាជាន់ខ្ពស់មីយ៉ាន់ម៉ាបានអនុម័តវិសោធនកម្មច្បាប់ប្រឆាំងអំពើពុករលួយដែលនឹងផ្តល់អំណាចដល់គណៈកម្មការនេះធ្វើការស៊ើបអង្កេតលើមន្ត្រីដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភបរិះពេញពីងពិតប្រកបម្នាក់នៅក្នុងទីក្រុងប៉ារីសបានសង្គ្រោះកុមារាម្នាក់ដែលតោងប្រវេប្រវ៉ានៅរៀនហាលជាន់ទី4នៃអគារមួយលោកម៉ាមូឌូកាសាម៉ាដែលជាជនចំណាក់ស្រុកអាយុ22ឆ្នាំម្នាក់មកពីប្រទេសម៉ាលីបាននិយាយថាលោកបានឃើញកុមារានោះស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់នៅក្បែរកន្លែងដែលលោកមើលទៅមើលការប្រកួតកីឡាបាល់ទាត់កាលពីថ្ងៃសៅរ៍តាមកញ្ចក់ទូរទស្សន៍នៅក្នុងភោជនីយដ្ឋានមួយរូបភាពវីដេអូបង្ហាញលោកកាសាម៉ាប្រើដៃទាំងពីររបស់លោកឡើងតាមរានហាលមួយហើយមួយទៀតបរិះម្នាក់នៅជាន់ទី4កំពុងឈោងដៃពីរានហាលមួយនៅជាប់គ្នាហើយកំពុងតែព្យាយាមចាប់ដៃកុមារានោះកុំឲ្យរបូតលោកកាសាម៉ាបានឡើងទៅដល់រានហាលនៃជាន់ទី4ហើយបានជួយសង្គ្រោះកុមារានោះដោយប្រើដៃមួយទម្រាំដល់អ្នកជួយពន្លត់ភ្លើងមកដល់លោកបានជួយកុមារានោះរួចស្រេចទៅហើយលោកកាសាម៉ាត្រូវបានចាត់ទុកថាជាបរិះក្លាហានម្នាក់លោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងបានថ្លែងអំណរគុណលោកកាសាម៉ានៅថ្ងៃច័ន្ទនេះក្នុងវិមានប្រធានាធិបតីអេលីសេដែលនៅទីនោះលោកបានថ្លែងប្រាប់លោកប្រធានាធិបតីថាព្រះជាម្ចាស់បានជួយខ្ញុំនៅក្នុងការជួយសង្គ្រោះនេះលោកប្រធានាធិបតីបារាំងបានប្រកាសថាលោកកាសាម៉ានឹងចូលសញ្ជាតិបារាំងហើយថែមទាំងនឹងបានការងារធ្វើក្នុងនាយកដ្ឋានពន្លត់អគ្គីភ័យទៀតផងប្រតិភូជាន់ខ្ពស់អាហ្វហ្គានីស្ថានបានធ្វើទស្សនកិច្ចនៅក្នុងប្រទេសប៉ាគីស្ថានកាលពីថ្ងៃអាទិត្យនិងបានពិភាក្សាអំពីបញ្ហាសន្តិសុខព្រមទាំងកិច្ចសហប្រតិបត្តិការប្រឆាំងអំពើភេរវកម្មផងដែរលោកហានីហ្វអាត់ម៉ាទីប្រឹក្សាសន្តិសុខជាតិអាហ្វហ្គានីស្ថានបានដឹកនាំក្រុមការងារមន្ត្រីសន្តិសុខកំពូលរួមទាំងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងនាយកទីភ្នាក់ងារស៊ើបការណ៍សម្ងាត់ផងដែរនៅក្នុងកិច្ចប្រជុំមួយជាមួយនឹងមេដឹកនាំក្រុមស៊ីវិលនិងយោធាប៉ាគីស្ថានប្រតិភូបានជួបជាមួយលោកណាស៊ីជូចានទីប្រឹក្សាសន្តិសុខជាតិប៉ាគីស្ថានមុននឹងកិច្ចចរចាសំខាន់ជាមួយលោកគ្វាម៉ាជេវបាជវ៉ាឧត្តមស្នងយោធារបស់ប៉ាគីស្ថានបណ្ដាញផ្សព្វផ្សាយរបស់កងទ័ពប៉ាគីស្ថានបានចេញផ្សាយសេចក្តីថ្លែងការណ៍មួយបន្ទាប់ពីកិច្ចប្រជុំនេះដែលបាននិយាយថាកិច្ចចរចានេះបានពិភាក្សាអំពីកិច្ចសហប្រតិបត្តិការជាតិដែលរួមទាំងផែនការសកម្មភាពសម្រាប់សន្តិភាពនិងស្ថិរភាពរវាងប្រទេសអាហ្វហ្គានីស្ថាននិងប៉ាគីស្ថានអនុលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយបន្តបន្ទាប់របស់ VOA នៅពេលខាងមុខនេះសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ស្ដីអំពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងបញ្ជាឲ្យអាជ្ញាធរគ្រប់គ្រងថ្នាក់បង្ក្រាបរាល់សកម្មភាពដែលរាំងស្ទះដល់ការបោះឆ្នោតហើយសេចក្តីរាយការណ៍មួយទៀតគឺនិយាយអំពីមនុស្ស8នាក់ត្រូវតុលាការក្រុងភ្នំពេញក៏ហៅក្នុងករណីលោកកឹមសុខាតែភាកច្រើនសាកសួរទាំងនោះថាពួកគេមិនទាន់បានទទួលដីកាទេហើយនៅក្នុងកម្មវិធី Hello VOA របស់យើងនៅពេលយប់នេះលោកអោកសេរីសោភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អនិងពិនិត្យមើលការអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលអាណត្តិទី5បើលោកអ្នកមានសំណួរឬយោបល់សូមអញ្ជើញទូរស័ព្ទទៅកាន់លេខ012 51 51
ដើម្បីចូលរួមលោកម៉ែនកឹមសេងជាអ្នកសម្របសម្រួលកម្មវិធីនៅយុគនេះបន្ទាប់ពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានស្នើឲ្យក្រសួងមហាផ្ទៃចាត់វិធានការលើអ្នកដែលអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើពហិការកុំទៅបោះឆ្នោតនៅថ្ងៃច័ន្ទនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានបញ្ជាឲ្យកម្លាំងសមត្ថកិច្ចបង្ក្រាបរាល់សកម្មភាពទាំងឡាយណាដែលធ្វើឲ្យរាំងស្ទះដល់ដំណើរការបោះឆ្នោតអ្នកខ្លាំមើលការបោះឆ្នោតលើកឡើងថាការអំពាវនាវមិនឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតមិនមែនជាការគំរាមកំហែងឬចាប់បង្ខំដែលផ្ទុយនឹងច្បាប់នោះទេកញ្ញាកានវិជ្ជាការនៃ VOA រាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងនៅព្រឹកថ្ងៃច័ន្ទនេះបានបញ្ជាឲ្យកម្លាំងសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ចូលរួមបង្ការទប់ស្កាត់និងបង្ក្រាបរាល់សកម្មភាពទាំងឡាយណាដែលធ្វើឲ្យរាំងស្ទះដល់ដំណើរការបោះឆ្នោតគ្រប់រូបភាពការបញ្ជារបស់លោកសောខេងធ្វើឡើងក្នុងពិធីបិទកិច្ចប្រជុំការងាររបស់គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍ដែលមានការចូលរួមពីប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបនៅថ្ងៃទី28ខែឧសភាឆ្នាំ2018លោកថ្លែងថាគ្រប់ស្ថាប័នអង្គភាពពាក់ព័ន្ធទាំងអស់ត្រូវលើកកម្ពស់ស្មារតីឆន្ទៈស្នេហាជាតិរួមសហការគ្នាដើម្បីធានាកិច្ចការពារដំណើរការរៀបចំការបោះឆ្នោតឆ្នាំ2018នេះប្រកបដោយសុវត្ថិភាពនិងជោគជ័យតាមគ្រប់រូបភាពលោកសောខេងបញ្ជាក់ក្នុងសន្ទរកថារបស់លោកតាមន័យដើមថាបង្ការទប់ស្កាត់និងប្រយុទ្ធប្រឆាំងរាល់បទល្មើសគ្រប់ប្រភេទក៏ដូចជារាល់ឧបាយកលពឹសពុលប៉ុនប៉ងបំផ្លិចបំផ្លាញឬធ្វើឲ្យរាំងស្ទះដល់ដំណើរការរៀបចំការបោះឆ្នោតឲ្យបានគ្រប់រូបភាពសម្ដៅធានាបាននូវបរិយាកាសនយោបាយស្ងប់ស្ងាត់អព្យាក្រឹតធ្វើឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌តាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យប្រកបដោយសុវត្ថិភាពគ្មានការគំរាមកំហែងការបំផិតបំភ័យនិងអំពើហិង្សាលោកសောខេងក៏បានថ្លែងប្រាប់អ្នកសារព័ត៌មានបន្ថែមក្រោយបញ្ចប់កិច្ចប្រជុំនោះថាការមិនទៅចូលរួមបោះឆ្នោតឬអត់គឺជាសិទ្ធិរបស់ប្រជាពលរដ្ឋប៉ុន្តែលោកថាការអំពាវនាវមិនឲ្យប្រជាពលរដ្ឋទៅចូលរួមបោះឆ្នោតគឺជាការរារាំងដល់ដំណើរការបោះឆ្នោតតាមរយៈការប្រាសម្ដីដែលលោកថាបុគ្គលដែលរារាំងដល់ដំណើរការបោះឆ្នោតនឹងត្រូវប្រឈមនឹងការមានទោសដែលហៅថារារាំងនឹងរារាំងវាមិនយករបងទៅរារាំងឬក៏យកឧបករណ៍អីផ្សេងទៀតជាវត្ថុរឹងទៅរារាំងឬមួយក៏ការអំពាវនាវជាសម្ដីនេះបើគាត់ថាជាសម្ដីនឹងថាអាហ្នឹងវាអត់ខុសទេគ្រាន់តែជាការអំពាវនាវបើអញ្ចឹងយើងថាមិនដឹងថាអនុវត្តច្បាប់នឹងមិនបើអ្នកហ្នឹងអត់យករបងទៅរារាំងវាបាក់អញ្ចឹងដូច្នេះខ្ញុំយល់ថាសម្ដីនឹងហើយដែលជាការរារាំងការថ្លែងរបស់លោកសខេងធ្វើឡើងបន្ទាប់ពីលោកសំរៀងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សត្រូវបានតុលាការកំពូលរំលាយកាលពីខែវិច្ឆិកាឆ្នាំកន្លងទៅបានអំពាវនាវជាច្រើនដងឲ្យប្រជាពលរដ្ឋធ្វើពហិការគុំទៅបោះឆ្នោតបើមិនមានការចូលរួមរបស់គណៈបក្សសង្គ្រោះជាតិក្រោយការអំពាវនាវរបស់លោកសំរៀងស៊ីជាបន្តបន្ទាប់គេឃើញនាពេលថ្មីៗនេះអ្នកគាំទ្រគណៈបក្សប្រឆាំងនេះមួយចំនួនបានធ្វើយុទ្ធនាការបញ្ជាក់ជំហរមិនទៅចូលរួមការបោះឆ្នោតតាមរយៈការថតរូបជាមួយពាក្យស្លោកដែលត្រូវបានសរសេរថាដូចផ្ទះឈ្នះឯងនឹងមិនទៅបោះឆ្នោតទេព្រោះគ្មានបកដែលខ្ញុំស្រឡាញ់ជាដើមគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបដែលជាស្ថាប័នអះអាងថាមានភាពឯករាជ្យក្នុងការរៀបចំការបោះឆ្នោតក៏បានស្នើទៅក្រសួងមហាផ្ទៃឲ្យចាត់វិធានការលើអ្នកដែលអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើពហិការគុំទៅចូលរួមការបោះឆ្នោតផងដែរកោជបបានចាត់ទុកថាការអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើពហិការមិនចូលរួមក្នុងការបោះឆ្នោតគឺជាសកម្មភាពរារាំងប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតមិនឲ្យទៅបោះឆ្នោតនិងធ្វើឲ្យមានការភាន់ច្រឡំនាំឲ្យបាត់បង់ទំនុកចិត្តលើការបោះឆ្នោតដែលធ្វើឲ្យប៉ះពាល់ដល់សន្តិភាពសាធារណៈនិងដល់សន្តិសុខជាតិដូចមានចែងក្នុងមាត្រា41នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាលោកសំរៀងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងស្ថិតនៅក្រៅប្រទេសបានប្រាប់ VOA តាមរយៈសារអេឡិចត្រូនិកឬអ៊ីមែលនៅល្ងាចថ្ងៃច័ន្ទនេះថាពលរដ្ឋម្នាក់ៗមានសិទ្ធិសម្ដែងមតិរៀងៗខ្លួននិងថាការទៅបោះឆ្នោតឬមិនទៅបោះឆ្នោតគឺជាសិទ្ធិរបស់ពលរដ្ឋម្នាក់ៗលោកបន្ថែមថាក្នុងការបោះឆ្នោតមុនមានពលរដ្ឋរាប់លានអ្នកដែលមិនបានទៅបោះឆ្នោតដោយមូលហេតុផ្សេងៗតែមិនមាននរណាត្រូវបានចាប់ថ្នាក់ឬផ្ដន់ទាទោសដោយសារមិនបានទៅបោះឆ្នោតនោះឡើយលោកសំរៀងស៊ីសរសេរបន្ថែមក្នុងន័យដើមថា
ពលរដ្ឋដែលគាំទ្រគណបក្សសង្គ្រោះជាតិទាំងនោះមានសិទ្ធិមិនចូលប្រឡូកប្រឡាក់ក្នុងការបោះឆ្នោតខ្លាំងៗខាងមុខដែលគេរៀបចំធ្វើឡើងដើម្បីគ្រាន់តែជួយពង្រឹងក្រុមពួកអ្នកកាន់អំណាចសប្តាហ៍ថ្ងៃនិងបរិវារដែលកំពុងតែសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាតើបើគ្រាន់តែសំដែងមតិបែបនេះមានទោសអ្វីដែរតើបើគ្រាន់តែទុកមតិបែបនេះក្នុងចិត្តមានទោសអ្វីដែរតាមការពិតគ្មានទោសអ្វីទេបើយើងគោរពប្រតិធម្មនុញ្ញឲ្យបានត្រឹមត្រូវលោកកនសវាងមន្ត្រីសម្រាប់សម្រួលនៃអង្គការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាហៅកាត់ថា Confrel ប្រាប់ VOA នារសៀលថ្ងៃច័ន្ទនេះថាលោកគាំទ្ររាល់ចំណាត់ការរបស់សមត្ថកិច្ចលើសកម្មភាពផ្សេងៗដែលធ្វើឲ្យប្រជាពលរដ្ឋមានការភ័យខ្លាចក្នុងការចូលរួមការបោះឆ្នោតនិងការរារាំងពលរដ្ឋដែលចង់ទៅបោះឆ្នោតមិនឲ្យទៅបោះឆ្នោតជាដើមទោះយ៉ាងណាលោកថាសម្រាប់ការអំពាវនាវឲ្យប្រើតែសម្ដីគុំឲ្យពលរដ្ឋទៅបោះឆ្នោតមិនគួរចាត់ទុកជាសកម្មភាពខុសច្បាប់នោះទេដោយលោកថារលការសម្រេចចិត្តគឺស្ថិតលើប្រជាពលរដ្ឋដែលជាអ្នកបោះឆ្នោតខ្លួនឯងក្នុងច្បាប់142និងច្បាប់ផ្សេងទៀតយើងមិនបានមើលឃើញកន្លែងណាដែលជាចំណុចមួយដែលហាមឃាត់ក្នុងការសម្ដែងមតិទេលើកលែងតែការសម្ដែងមតិនោះវាខ្លាយទៅជាការគម្រាមកំហែងដែលជាថាជាការផ្ទៃដែលមានកំណត់អំពើនឹងក៏ឲ្យប្រជាពលរដ្ឋនឹងមិនអាចធ្វើឲ្យបានហើយឲ្យគាត់បង្ខំចិត្តអានឹងមានន័យថាអានឹងបានវាជាអំពើគម្រាមកំហែងគណៈបក្សសង្គ្រោះជាតិដែលមានអ្នកបោះឆ្នោតគាំទ្រជាង 40% នៅទូទាំងប្រទេសកាលពីឆ្នាំ2017ត្រូវបានតុលាការកំពូលរំលាយដោយចោទថាគណៈបក្សនេះបានខុបខិតជាមួយបរទេសរៀបចំគម្រោងផ្ដួលរំលំរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមន្ត្រីជាន់ខ្ពស់គណៈបក្សនេះជាច្រើនរូបបានភៀសខ្លួនចេញពីកម្ពុជានិងបានចូលរួមបង្កើតចលនាសង្គ្រោះជាតិជាមួយលោកសំរងស៊ីដើម្បីទាមទារឲ្យមានការដោះលែងលោកកឹមសុខាប្រធានគណៈបកប្រឆាំងដែលកំពុងជាប់ឃុំទាមទារឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យនិងទាមទារឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញដើម្បីអាចចូលរួមការបោះឆ្នោតនាពេលខាងមុខយ៉ាងណាក៏ដោយរដ្ឋាភិបាលកម្ពុជាបានប្រកាសកំទេចរាល់ចលនាណាមួយដែលប្រឆាំងនឹងខ្លួនមិនឲ្យកើតមាននៅកម្ពុជានិងបានប្រកាសពីការត្រៀមកងកម្លាំងជាង 80,000 នាក់ដាក់ពង្រាយតាមការិយាល័យនិងតាមតំបន់ផ្សេងផ្សេងដើម្បីការពារសន្តិសុខក្នុងការបោះឆ្នោតថ្នាក់ជាតិនាពេលខាងមុខកងកម្លាំងនេះមានចំនួនច្រើនជាងកាលពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2017ដោយពេលនោះរដ្ឋាភិបាលដាក់ពង្រាយកម្លាំងត្រឹមតែជាង 50,000 នាក់ប៉ុណ្ណោះក្រៅការរំលាយគណៈបក្សសង្គ្រោះជាតិការចាប់ខ្លួនមេបក្សនេះគឺលោកកឹមសុខាដាក់ក្នុងពន្ធនាគារការផ្ជួសសិទ្ធិនយោបាយរបស់មន្ត្រីជាន់ខ្ពស់គណៈបក្សនេះចំនួន118រូបព្រមទាំងការបង្ក្រាបប្រព័ន្ធផ្សព្វផ្សាយនិងស្ថាប័នមិនមែនរដ្ឋាភិបាលមួយចំនួនគេឃើញស្ថាប័ននិងអង្គការអន្តរជាតិធំៗជាច្រើនរិះគន់និងបង្ហាញការបារម្ភថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកំពុងប្រឈមនឹងភាពខ្ទេចខ្ទីគណៈស្ថាប័នអន្តរជាតិមួយចំនួនបានអំពាវនាវជាបន្តបន្ទាប់ឲ្យគណៈបក្សសង្គ្រោះជាតិអាចចូលរួមការបោះឆ្នោតឆ្នាំ2018នេះវិញដើម្បីធានាថាការបោះឆ្នោតនេះប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌ចំណែកអង្គការជាតិធំៗចំនួន2ដែលតែងសកម្មក្នុងការបោះឆ្នោតនាពេលកន្លងទៅរួមមានអង្គការ Confrel និង Netflix ក៏បានប្រកាសមិនចូលរួមឃ្លាំមើលការបោះឆ្នោតនេះដោយអះអាងថាខ្លួនរងសម្ពាធពីរដ្ឋាភិបាលកម្ពុជាទោះយ៉ាងណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់អំណាចជាង30ឆ្នាំមកហើយនោះបានប្រកាសជាច្រើនដងថាការបោះឆ្នោតនឹងនៅតែប្រព្រឹត្តទៅតាមការគ្រោងទុកបើទោះបីមិនមានអ្នកសង្កេតការមិនមានគណៈបកប្រឆាំងចូលរួមឬមិនមានការទទួលស្គាល់ពីក្រុមប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យធំធំមួយចំនួនក៏ដោយរាជការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា VOA បានចៅក្រមស៊ើបសួរនៃសាលាដំបូងរាជធានីភ្នំពេញក៏ហៅឲ្យចូលខ្លួនក្នុងនាមជាសាក្សីដើម្បីបំភ្លឺដំណើររឿងក្តីរបស់លោកកឹមសុខាតំណាងរាស្ត្រមណ្ឌលកំពង់ចាមនិងជាប្រធានគណៈបកប្រឆាំងដែលត្រូវបានគេរំលាយនិងត្រូវបានចាប់ឃុំក្នុងពន្ធនាគារក្រមបទខុបខិតជាមួយបរទេសដែលស្មើនឹងបទអក្រិតក្បត់ជាតិសាក្សីមួយរូបគឺអ្នកស្រីចော့សុភីប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបញ្ជាក់ថាអ្នកស្រីនឹងចូលខ្លួនបំភ្លឺរឿងនេះព្រោះស្ថាប័នសិទ្ធិមនុស្សរបស់អ្នកស្រីកាន់ជំហរតឹងរឹងមិនពាក់ព័ន្ធនឹងសកម្មភាពនយោបាយទេលោកហុលរស្មីនៃ VOA សូមជូនសេចក្តីរាយការណ៍អំពីរឿងនេះពីទីក្រុងភ្នំពេញសាក្សីជាច្រើនក្នុងចំណោម8នាក់ដែលត្រូវបានសាលាដំបូងរាជធានីភ្នំពេញក៏ហៅឲ្យចូលខ្លួនចាប់ពីខែមិថុនាខាងមុខដើម្បីបំភ្លឺសំណុំរឿងក្បត់ជាតិរបស់មេបកប្រឆាំងលោកកឹមសុខាបានឲ្យដឹងព្រមព្រំគ្នាថាពួកគេមិនបានដឹងទាល់តែសោះអំពីដីកាក៏ហៅចេញដោយលោកចៅក្រមគិរិទ្ធី
ដែលបានចេញផ្សាយតាមអង្គភាព Fresh News កាលពីសប្តាហ៍មុនលោកសៀភិរមប្រធានអង្គការក្រុមការងារពិសេសសិទ្ធិលំនៅឋានបានប្រាប់ VOA ពីសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃច័ន្ទនេះពោលគឺម៉ោងនៅប្រទេសកម្ពុជាថាលោកមិនបានដឹងអំពីដីកាកោះនោះទេលោកបានបញ្ជាក់ថាលោកមិនចាប់អារម្មណ៍ចំពោះដីការបស់តុលាការតេឡេនៃរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះឡើយបាទខ្ញុំអត់ចាប់អារម្មណ៍ទេបាទពីព្រោះយើងទាំងអស់គ្នាប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាគេធ្លាប់ធ្វើប្រជាមតិហើយគឺថាសឹងតែ 90% គេមិនមានជំនឿអីលើប្រព័ន្ធតុលាការសប្តាហ៍នឹងទេពីព្រោះគាត់ធ្វើអីតាមតែតេឡេបញ្ជាពីលោកហ៊ុនសែនទេយើងយល់ទាំងអស់គ្នាហើយបាទដូច្នេះខ្ញុំហើយបើសិនចង់ឲ្យខ្ញុំឆ្លើយខ្ញុំអាចឆ្លើយតាមរយៈ teleconference បាទ video conference ពីក្រៅទៅបាទហើយឲ្យខ្ញុំចំណាយលុយថ្លៃយន្តហោះទៅឆ្លើយបំភ្លឺសាក់សីអីខ្ញុំគិតថាជារឿងដែលអត់បានប្រយោជន៍អីទេហើយវាមិនមានអីពាក់ព័ន្ធនឹងខ្ញុំទេដោយសារខ្ញុំមិនបានកើតនៅក្នុងព្រឹត្តិការណ៍ហ្នឹងលោកមានប្រសាសន៍ថាអ្វីដែលតុលាការក្រុងភ្នំពេញកំពុងធ្វើនេះគឺការបង្កើតព្រឹត្តិការណ៍ថ្មីទៀតដើម្បីទាញការចាប់អារម្មណ៍របស់ប្រជាពលរដ្ឋខ្មែរពីចលនាសង្គ្រោះជាតិដែលបានអំពាវនាវឲ្យប្រជាពលរដ្ឋពហិការការបោះឆ្នោតនាពេលដ៏ខ្លីខាងមុខនេះខ្ញុំគិតថាល្ខោនដែលគាត់និពន្ធគាត់សម្ដែងលេងនេះវាអត់មានអីអត់មានអីដែលគេហៅថាកំណត់វែងឆ្ងាយទេបើគឺថាកំណត់ដែលមនុស្សតែថាមិនបានមានការចេះដឹងអីអីទេគឺថាយើងអាចមើលឃើញថាវាគ្រាន់តែជាការធ្វើឲ្យបន្លប់ស្ថានភាពនៃយុទ្ធនាការរបស់ចលនាសង្គ្រោះជាតិដែលគេខំអំពាវនាវឲ្យវាប្រកបធ្វើវិសាមន្តរបស់ឆ្នោតឬអីគេក៏ធ្វើយ៉ាងទៅដើម្បីឲ្យមានការចាប់អារម្មណ៍ទៅលើរឿងហ្នឹងអីចឹងបាទដូច្នេះខ្ញុំគិតថាវាអត់មានអីដែលជារឿងអីដែលផ្លាច់អីទេបាទគឺថានយោបាយ30ឆ្នាំរបស់គាត់ហ្នឹងគឺថាមានតែធ្វើបាបតែខ្មែរមានតែអីហ្នឹងមិនបានធ្វើឲ្យខ្មែរហ្នឹងរស់នៅដោយសុខស្រួលទេបាទលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលត្រូវបានគេរំលាយចោលត្រូវបានចាប់ខ្លួនទាំងយប់កណ្ដាលអាធ្រាត្រនៅក្នុងគេហដ្ឋានរបស់លោកក្នុងរាជធានីភ្នំពេញនាដើមខែកញ្ញាឆ្នាំ2017បន្ទាប់ពីលោកត្រូវបានអាជ្ញាធរដាក់ការសង្ស័យមកលើលោកថាបានខុបខិតជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់របស់លោកហ៊ុនសែនដែលស្មើនឹងការប្រព្រឹត្តអំពើក្បត់ជាតិយោងតាមដីកាកោះរបស់លោកចៅក្រមស៊ើបសួរគីរិទ្ធីធ្វើនៅថ្ងៃទី17ខែឧសភាឆ្នាំ2018បានបញ្ជាក់ឲ្យដឹងថាលោកសៀភិរមជាសាក្សីត្រូវបានសាលាដំបងរាជធានីភ្នំពេញអញ្ជើញឲ្យចូលខ្លួននៅថ្ងៃទី12ខែមិថុនាឆ្នាំ2018វេលាម៉ោង 8:30 នាទីព្រឹកដើម្បីបំភ្លឺពីដំណើររឿងព្រហ្មទណ្ឌលេខ5642ចុះថ្ងៃទី3ខែកញ្ញាឆ្នាំ2017ដែលមានជនត្រូវចោទឈ្មោះកឹមសុខាភេទប្រុសអាយុ64ឆ្នាំជាប់ចោទពីបទសន្តិធិភាពជាមួយបរទេសចំណែកឯសាក្សីមួយរូបទៀតដែលត្រូវបានលោកចៅក្រមស៊ើបសួរគីរិទ្ធីអញ្ជើញដែរនោះគឺអ្នកស្រីចော့សុភិបប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលត្រូវបានបង្កើតឡើងដោយលោកកឹមសុខាកាលពីឆ្នាំ2002បានសរសេរលើគណនី Facebook របស់អ្នកស្រីកាលពីថ្ងៃសៅរ៍ថាអ្នកស្រីត្រូវបានគេជម្រាបឲ្យដឹងតាមអត្ថបទចេញផ្សាយដោយ Fresh News ថាតុលាការសាលាដំបងរាជធានីភ្នំពេញបានកោះហៅអ្នកស្រីនិងបុគ្គល7រូបផ្សេងទៀតដើម្បីសាកសួរក្នុងនាមជាសាក្សីក្នុងករណីលោកកឹមសុខាអ្នកស្រីបានសរសេរបញ្ជាក់ពីការតាំងចិត្តថានឹងចូលខ្លួននៅតុលាការក្នុងន័យដើមថាបច្ចុប្បន្ននេះខ្ញុំកំពុងមានបេសកកម្មការងារនៅក្រៅប្រទេសហើយតាមអ្វីដែលខ្ញុំដឹងរហូតមកដល់ពេលនេះគឺការកោះអញ្ជើញនានាមិនត្រូវបានធ្វើឡើងនៅឯផ្ទះនិងការិយាល័យរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សនោះទេទោះបីជាយ៉ាងណាក៏ដោយតបទៅតាមការកោះអញ្ជើញដែលអនុលោមតាមនីតិវិធីជាធរមានខ្ញុំនឹងទៅចូលរួមក្នុងសវនកម្មនិងចូលខ្លួនដើម្បីការសាកសួរប្រធានអង្គការសិទ្ធិមនុស្សរូបនេះអះអាងថាស្ថាប័នអ្នកស្រីបានផ្លាស់ប្ដូរការដឹកនាំចំនួន2ដងចាប់តាំងពីការចាកចេញរបស់លោកកឹមសុខានៅឆ្នាំ2007អ្នកស្រីបានបង្ហាញពីមោទនភាពនៃគោលការណ៍អព្យាក្រឹតតឹងរឹងរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សដែលបានបំពេញតួនាទីដោយមិនលំអៀងនិងមិនជាប់ពាក់ព័ន្ធជាមួយនឹងគណៈបកនយោបាយដើម្បីលើកកម្ពស់នឹងការពារសិទ្ធិមនុស្សនៅកម្ពុជាដំណឹងនៃនាយកាកោះហៅរបស់លោកចៅក្រមស៊ើបសួរគីរិទ្ធីកើតមានឡើងតែជាងមួយសប្តាហ៍បន្ទាប់ពីក្រុមសមាជិកសភាអាមេរិកាំងបានអនុម័តសេចក្តីស្នើច្បាប់ដាក់ទណ្ឌកម្មលើរដ្ឋាភិបាលនិងមន្ត្រីកម្ពុជាទាក់ទងនឹងការធ្វើឲ្យធ្លាក់ចុះដំណើរការប្រជាធិបតេយ្យ
សេចក្តីស្នើច្បាប់នោះត្រូវគេស្គាល់ថាជា Cambodia Democracy Act លេខ HR 5754. សេចក្តីស្នើច្បាប់ដដែលត្រូវបានអនុម័តដោយក្រុមសមាជិកសភាអាមេរិកាំងជាមួយវិសោធនកម្មបន្ថែមមួយទៀតដែលមានគោលដៅដាក់ទណ្ឌកម្មប្រឆាំងនិងរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រុមមន្ត្រីកម្ពុជាដែលមានជាប់ពាក់ព័ន្ធនឹងការចោទប្រកាន់ថាបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សនៅកម្ពុជាទណ្ឌកម្មទាំងនោះរួមមានដូចជាការបង្កកទ្រព្យសម្បត្តិការមិនផ្ដល់ទិដ្ឋាការការដាក់ពិន័យតាមច្បាប់ស្ដីពីអំណាចសេដ្ឋកិច្ចគ្រាមានអសន្នអន្តរជាតិឬហៅថា International Emergency Economic Powers Act សេចក្តីស្នើច្បាប់ដដែលត្រូវបានធ្វើឡើងគណៈដែលក្រុមមេដឹកនាំគណបកប្រឆាំងកម្ពុជាមិនត្រូវគេអនុញ្ញាតឲ្យមានសិទ្ធិចូលរួមក្នុងការបោះឆ្នោតតែបន្តនិរទេសខ្លួននៅក្រៅប្រទេសហើយមេដឹកនាំដែលរងការចោទប្រកាន់ពីបទក្បត់ជាតិគឺលោកកម្មសិក្ខាមិនត្រូវគេដោះលែងគណៈក្រុមអង្គការសង្គមស៊ីវិលនិងអ្នកសារព័ត៌មានមិនត្រូវគេផ្ដល់សិទ្ធិសេរីភាពឡើងវិញមុនការបោះឆ្នោតទេក្រោយពីការបង្ក្រាបដោយរដ្ឋាភិបាល VOA មិនទាន់អាចសុំការអធិប្បាយពីលោកចៅក្រមស៊ើបសួរគីរិទ្ធីបានទេតាំងពីថ្ងៃអាទិត្យរហូតមកដល់រសៀលថ្ងៃច័ន្ទនេះលោកហេងពិសិដ្ឋដែលជាអតីតអ្នកថតរូបម្នាក់និងជាសាក្សីដែលត្រូវបានកោះហៅដោយចៅក្រមសាលាដំបងរាជធានីភ្នំពេញឲ្យចូលខ្លួននៅថ្ងៃទី13ខែមិថុនាបានប្រាប់ VOA កាលពីថ្ងៃអាទិត្យថាលោកមិនបានឃើញនៃការកោះដល់ភ្នាក់ផ្អើលនោះឡើយហើយថាលោកចាំបាច់ត្រូវពិគ្រោះយោបល់ជាមួយសមាគមមុននឹងសម្រេចចិត្តថានឹងចូលខ្លួនឬក៏យ៉ាងណានោះអូខ្ញុំរងចាំការប្រឹក្សាយោបល់សិនហើយបើតាមចំហខ្ញុំក៏មិនជាបញ្ហាព្រោះខ្ញុំអត់មានបានធ្វើអីផងសាកសីម្នាក់ទៀតដែលបានបញ្ជាក់ថាជាមន្ត្រីទទួលបន្ទុកជាប្រធានការិយាល័យព័ត៌មានរបស់គណៈបកសង្គ្រោះជាតិលោកកៅរតនាមានប្រសាសន៍ថាលោកមិនទាន់ទទួលបានឯកការកោះនោះទេហើយអ្វីដែលលោកបានដឹងពីការកោះហៅនេះគឺតាមប្រព័ន្ធផ្សព្វផ្សាយលោកកៅរតនាក៏មិនទាន់បញ្ជាក់បានថាលោកនឹងចូលខ្លួនបំភ្លឺនោះដែរខ្ញុំពិចារណាជាមួយនឹងខាងមេធាវីហើយនឹងហើយយើងជួបជាមួយនឹងអង្គការសង្គមស៊ីវិលដើម្បីយើងធ្វើកិច្ចការនឹងហើយយើងមិនទាន់សម្រេចចិត្តថាយ៉ាងម៉េចទេអញ្ចឹងខ្ញុំសូមមិនទាន់ជម្រាបជូនថាយើងទៅចូលឬក៏យើងមិនទៅចូលយ៉ាងម៉េចទេបន្តណាបន្ទាប់ពីអាជ្ញាធរកម្ពុជាបានចាប់ខ្លួនលោកកឹមសុខាកាលពីឆ្នាំមុននោះអតីតអនុប្រធានទី1នៃរដ្ឋសភាត្រូវបានបញ្ជូនទៅឃុំនៅពន្ធនាគារត្រពាំង plong ក្នុងខេត្តត្បូងឃ្មុំដែលជាខេត្តមានព្រំប្រទល់ជាប់នឹងប្រទេសវៀតណាមរហូតមកដល់ពេលនេះលោកត្រូវបានឃុំខ្លួនអស់រយៈពេល79ខែដោយមិនត្រូវបានអនុញ្ញាតឲ្យមានការចូលសួរសុខទុក្ខក្រៅពីមេធាវីនិងក្រុមគ្រួសាររបស់លោកនោះទេតាមការបញ្ជាក់របស់មន្ត្រីឃ្លាំមើលសិទ្ធិមនុស្សនៅកម្ពុជាបានឥដឹងថាលោកកឹមសុខាកំពុងមានបញ្ហាសុខភាពដែលតម្រូវឲ្យមានការព្យាបាលដិតដល់ក្រុមមេធាវីរបស់លោកបានខិតខំបើកការតស៊ូខាងច្បាប់តាំងពីតុលាការជាន់ទាបដល់កំពូលដើម្បីឲ្យលោកបាននៅក្រៅឃុំទទួលការព្យាបាលជំងឺតែតុលាការបដិសេធដាច់ហង្ការមិនអនុញ្ញាតឲ្យលោកកឹមសុខាបានស្ថិតនៅក្រៅឃុំតុលាការអះអាងកាលពីពេលកន្លងមកថាមន្ត្រីពន្ធនាគារនឹងធ្វើតាមលទ្ធភាពដែលខ្លួនមានដើម្បីឆ្លើយតបទៅនឹងអាការៈជំងឺរបស់លោកកឹមសុខានឹងបានច្រានចោលសំណើសុំបញ្ជូនលោកកឹមសុខាទៅព្យាបាលនៅបរទេសផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA តាតនេះជាកម្មវិធី Hello VOA នៅយប់នេះលោកអោកសេរីសោភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អនិងពិនិត្យមើលការអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលអាណត្តិទី5បើលោកអ្នកមានសំណួរឬយោបល់សូមអញ្ជើញទូរស័ព្ទទៅកាន់លេខ012-5151-94ដើម្បីចូលរួមលោកម៉ែនកំសែងជាអ្នកសម្របសម្រួលកម្មវិធីនៅយប់នេះប៉ុន្តែមុននឹងប្រគល់កម្មវិធីនេះជូនលោកកឹមសេងខ្ញុំសូមរំលឹកអស់លោកអ្នកនាងថាបន្ទាប់ពីកម្មវិធី Hello VOA មកអ្នកស្រីស៊ូបច្ចិន្តានឹងនាំមកជូនលោកអ្នកនៅព័ត៌មានសង្ខេបបញ្ចប់បាទសូមជញ្ជក់លោកកឹមសេងបាទសូមអរគុណលោករិស័យបាទបាទប្រិមិត្តអ្នកស្ដាប់កាលពីខែកញ្ញាឆ្នាំ2013នៅពេលដែលប្រកាសនៅសមាជិកនៃគណៈរដ្ឋមន្ត្រីថ្មីអាណត្តិទី5
បាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហាញនៅកម្មវិធីនយោបាយមួយចំនួនបាទដែលសម្រាប់អនុវត្តក្នុងរយៈពេលនៃការកាន់អំណាចនៅអាណត្តិទី5បាទហើយក៏មានចេញនៅយុទ្ធសាស្ត្របាទចតុកោណដំណាក់កាលទី3ហ្នឹងផងដែរបាទនៅថ្ងៃនេះដោយសារតែការបោះឆ្នោតនៅប្រទេសកម្ពុជាបាទខិតជិតមកដល់ហើយគឺនៅថ្ងៃទី29ខែកក្កដាខាងមុខបាទអញ្ចឹងខ្ញុំអញ្ជើញលោកបាទលោកសុភ័ក្រមកពិនិត្យមើលឡើងវិញនៅការអនុវត្តនៅក្នុងពេលកន្លងមករយៈពេលថា5ឆ្នាំចុះបាទ2013និង2018ទោះបីជាខែកញ្ញាបានគ្រប់5ឆ្នាំក៏ប៉ុន្តែជិត5ឆ្នាំនេះថាតើការអនុវត្តនឹងបានសម្រេចបានប៉ុន្មានទៅលើការសន្យានៅក្នុងគោលនយោបាយដែលរដ្ឋាភិបាលបានដាក់ចេញនេះបាទនៅក្នុងការពិភាក្សារយៈពេលតែកន្លះម៉ោងនេះគឺមិនអាចគ្រប់ក្តោបក្តាប់អស់ទេតែយើងនឹងលើកយកចំណុចសំខាន់សំខាន់មួយចំនួនហើយប្រហែលជានៅខែក្រោយយើងនឹងអាចបន្តការពិភាក្សាទៅលើបញ្ហានេះទៀតបាទដូច្នេះដោយលោករិស័យបានជម្រាបអញ្ចឹងបើសិនជាអស់លោកអ្នកស្ដាប់បើមានសំណួរឬក៏ចង់បញ្ចេញជាយោបល់ទៅលើចំណុចណាសូមអញ្ជើញចូលរួមប៉ុន្តែសូមខ្លីៗដោយសារថ្ងៃនេះពេលវេលាយើងក៏មិនជាច្រើនប៉ុន្មានទេបាទជាបឋមសូមជម្រាបសួរលោកសុភ័ក្រមុនបាទបាទជម្រាបសួរលោកកំសែងហើយនិងប្រិយមិត្តអ្នកស្ដាប់ទាំងអស់បាទបាទចំប្រធានបទតែម្ដងក្នុងរយៈពេលកន្លងមកនេះតើមានចំណុចណាខ្លះដែលលោកវិតម្លៃសរុបទៅលើការអនុវត្តគោលនយោបាយដែលមើលទៅថាជាបញ្ហាជោគជ័យហើយនឹងមានបញ្ហាអ្វីខ្លះដែលនឹងត្រូវបន្តទៀតបាទសូមសរុបសង្ខេបសិនបាទមុននឹងយើងចូលដល់ចំណុចរួមមួយមួយបាទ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 អរគុណលោកកំសែងមុននឹងចូលដល់ចំណុចនេះខ្ញុំសូមបញ្ជាក់សង្ខេបខ្លីថាយុទ្ធសាស្ត្រចតុកោណមែនទែនទៅបានអនុវត្តតាំងពី2004នៅក្រោយការបោះឆ្នោត2003ហូរហែមករហូតដល់ទី3ដោយលោកកំសែងមានប្រសាសន៍ហ្នឹងក៏ប៉ុន្តែការកំណែទម្រង់ពិតប្រាកដគឺនៅក្នុងរយៈកាលយុទ្ធសាស្ត្រចតុកោណទី3គឺចាប់ពីឆ្នាំ2013រហូតមកទល់នឹង2018នេះដែលជាអាណត្តិទី5ហើយយើងដឹងស្រាប់ហើយថាសម្ពាធនៃសម្លេងឆ្នោតដែលគណៈបក្សសង្គ្រោះជាតិកាលពី2013នៅបានទទួលសឹងតែកលាស់នគរទៅហើយដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិដូច្នេះនេះបានធ្វើឲ្យសម្ពាធខ្លាំងទៅលើរាជរដ្ឋាភិបាលដែលបានធ្វើការកំណែទម្រង់មួយចំនួនស៊ីជម្រៅនៅក្នុងនោះអ្វីដែលជាជោគជ័យខ្លាំងជាងគេដែលខ្ញុំមើលឃើញគឺនៅក្នុងការស្ដារធ្វើឡើងវិញនៅហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវថ្នល់ទឹកភ្លើងស្ពានបាទនៅក្នុងរឿងទាំងអស់ហ្នឹងហើយដូចជាដេញខាងទូរទស្សន៍មនីគមជាដើមគឺនេះគឺប្រជាពលរដ្ឋរបស់យើងបានទទួលស្គាល់ថានេះជាជោគជ័យមួយដែលធំធេងណាស់ទាំងផ្លូវនៅទីក្រុងទាំងផ្លូវនៅជនបទនេះភ្លើងសំបីតែស្រុកចុងកាត់មាត់ញោមដូចជាទួលដែនស្រុកសំឡូតដែលខ្ញុំទៅដល់ពីប្រមាណអាទិត្យមុនហ្នឹងគឺថាសឹងតែ 80% ទៅហើយមានភ្លើងប្រើប្រាស់ដូច្នេះចំណុចចង្កោមធំនេះហេដ្ឋារចនាសម្ព័ន្ធនេះគឺយើងឃើញថាហាក់ដូចជាបានកំណែទម្រង់ស៊ីជម្រៅបញ្ហាទី2បញ្ហាកសិកម្មយើងឃើញថាបញ្ហានេះគឺមានឡើងមានចុះបញ្ហាស្រូវលោកកំសែងបានចុះនៅក្នុងទំព័រ Facebook ហើយគឺថាការនាំចេញស្រូវនឹងគឺមិនបានដល់គោលដៅ1លានតោនទេគឺបានតែត្រឹម700,000តោនហើយក៏ប៉ុន្តែការផលិតនឹងគឺហាក់ដូចជាបានច្រើនគួរសមប៉ុន្តែមានបញ្ហាមួយចំនួនគឺថាបញ្ហារឿងដីធ្លីជាពិសេសឥឡូវនឹងវិនិយោគចិននឹងក៏ចូលមកក៏គ្រុកគ្រាក់ទៀតគឺមិនទាន់ដោះស្រាយរួចទេនៅមានដំណោះច្រើនណាស់នៅក្នុងរឿងនេះបញ្ហាព្រៃឈើក៏នៅដោះស្រាយមិនទាន់បានដែរបាទក៏ប៉ុន្តែបញ្ហានេសាទហាក់ដូចជាក្រាន់បើជាងមុនក៏ប៉ុន្តែប្រជាពលរដ្ឋរបស់យើងចេះតែកើនឡើងទៅដូច្នេះក៏មានការខ្វះខាតមួយចំនួនបញ្ហាមួយទៀតដែលជាបញ្ហាជោគជ័យធំដែរគឺបញ្ហាឯកជនបាទវិស័យឯកជននេះជាពិសេសវិស័យ SME គឺវិស័យសហគ្រិនខ្នាតតូចហើយនៅមជ្ឈុំខ្ញុំបានជួបជាមួយនឹង CEO មួយចំនួនទាំងធំទាំងតូចអ្នកទាំងអស់ហ្នឹងគឺថាពេញចិត្តខ្លាំងមែនទែននៅក្នុងបរិយាកាសថ្មីនេះ
ឃើញថាការសម្រួលការសម្រួលទាំងពន្ធដារទាំងច្បាប់រកស៊ីអីជាដើមហ្នឹងហើយបញ្ហាដែលធនដែលយកមករកស៊ីហ្នឹងគឺថាមានកិច្ចការសម្រួលច្រើនដូច្នេះខ្ញុំគិតថានេះជាការជោគជ័យមួយធំបញ្ហាដែលលំបាកច្រើនគឺបញ្ហាស្នូលតែម្ដងអភិបាលកិច្ចល្អនេះដែលប្រជាពលរដ្ឋទូទៅហើយយើងក៏បានមើលឃើញដែរគឺថាការប្រយុទ្ធប្រឆាំងនៅអំពើពុកលួយធំធំនោះគឺមិនទាន់បានជោគជ័យទេពុកលួយតូចតាចដែលប៉ះពាល់នឹងជីវិតប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋឃើញហាក់ដូចជាបានធូរស្រាលជាពិសេសសេវារដ្ឋបាលសាធារណៈដែលប្រជាពលរដ្ឋលោកបានទទួលរាល់ថ្ងៃគឺថាមិនមានអំពើពុកលួយដូចមុនដែរគឺថាមានក៏មានតិចតួចគឺបញ្ហាកំណែទម្រង់រដ្ឋបាលសាធារណៈក៏បានច្រើនហើយការប្រើប្រាស់តាមអនឡាញតាមអីហ្នឹងគឺជាពីអំពើពុកលួយបានច្រើនកំណែទម្រង់តុលាការដោយដែល VOA បាននិយាយពីពេលមុនតិចហើយគឺថាប្រជាពលរដ្ឋបានទទួលស្គាល់ថាមិនទៅមុខប្រមាណទេមិនជោគជ័យប្រមាណទេនៅតែមានអំពើពុកលួយហើយមានការគ្របដណ្ដប់អំពីបរិការនយោបាយច្រើនកំណែទម្រង់កងទ័ពប្រដាប់អាវុធក៏ទឹមតែនឹងចាប់ផ្ដើមដែរក៏ប៉ុន្តែមិនជាជោគជ័យប្រមាណទេស្ថិតនៅលើបរិយាកាសនយោបាយពីគណៈបកមនុស្សច្រើននៅឡើយបាទនេះជាដែលខ្ញុំអាចសរុបបានលោកកំសែងបាទបាទសូមអរគុណលោកសុភ័ក្របាទលោកបានព្យាយាមបាទនិយាយទៅដល់ចំណុចជាច្រើននៅក្នុងនោះដែលជាចំណុចសំខាន់សំខាន់ហើយលេចធ្លោនៅក្នុងប្រទេសកម្ពុជាបាទសូមអរគុណលោកច្រើនណាស់បាទមុននឹងខ្ញុំទទួលអ្នកស្ដាប់បាទដោយខ្ញុំបានបង្ហោះតាម Facebook ផ្ទាល់ខ្លួនរបស់ខ្ញុំដែលជា account របស់ VOA គឺខ្ញុំពិនិត្យមើលលើតួលេខកសិកម្មឲ្យលោកបាននិយាយដល់ហើយលោកឃើញតួលេខដែលខ្ញុំបង្ហោះដែរគឺអ្វីដែលខ្ញុំចង់ដឹងនៅពេលនេះតើលោកអាចបញ្ជាក់បន្ថែមបានទៀតទេថាតើមូលហេតុអីបានជាយើងមិនអាចនឹងនាំអង្គចេញរហូតដល់1លានតោនតាមការសន្យាការបញ្ញាចិត្តរបស់រដ្ឋាភិបាលហើយមួយសប្តាហ៍កន្លងមកនេះស្រាប់តែមានប្រមាណសប្តាហ៍កន្លងមកនេះស្រាប់តែលេចព័ត៌មានពីរឿងប្រទេសវៀតណាមចង់មកជួយអភិវឌ្ឍខាងផ្នែកវិស័យកសិកម្មដាំបន្លែដាំអីសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកហើយនាំចេញទៅទៀតនឹងទៅវិញបាទសូមចេញបាទបាទនៅក្នុងរឿងនេះបញ្ហានេះសំញាំហើយមិនស្រួលប្រមាណទេលោកកំសែងគឺមានតាំងពីការប្រម៉ែប្រមូលការរកទីផ្សារការតម្លៃរក្សាតម្លៃការដែលធ្វើយ៉ាងណាឲ្យមានការទុកចិត្តដូចជានៅទីផ្សារធំៗដូចជានៅអឺរ៉ុបដូចជានៅអាហ្វ្រិកដែលសិកសិតតែចង់បានអង្គររបស់យើងក៏ប៉ុន្តែចុងក្រោយនេះគឺថាមានអភិបាលកិច្ចមិនល្អខ្លះដែលនាំឲ្យគុណភាពអង្គររបស់យើងនឹងបានត្រូវទីផ្សារដូចជានៅអឺរ៉ុបឬមួយក៏នៅប្រទេសផ្សេងផ្សេងទៀតគេវាយតម្លៃថាយើងមានយកទៅលាយក៏ប៉ុន្តែមិនដឹងថាប្រភពអ្នកណាជាអ្នកលាយទាំងអស់ហ្នឹងដូច្នេះរឿងនេះវាមានកត្តាជាច្រើនតាំងពីកត្តាអ្នកផលិតផ្ទាល់ណាកត្តានៅខាងមូលដ្ឋានផ្ទាល់ហ្នឹងកត្តាប្រម៉ែប្រមូលកត្តាឈ្មួញកណ្ដាលបាទកត្តាទីផ្សារហើយកត្តាគុណភាពដូច្នេះទាំងអស់ហ្នឹងរួមគ្នាទៅក៏ប៉ុន្តែខ្ញុំគ្រាន់តែសូមបញ្ជាក់ប្រាប់លោកកំសែងហើយនឹងប្រិមត្តអ្នកស្ដាប់ថាអ្វីបើតាមមិនបានដល់1លានតោនមែនក៏ប៉ុន្តែ700,000តោនហ្នឹងខ្ញុំគិតថាខ្ញុំសឹងតែមិនបានផងខ្ញុំគិតថាត្រឹមតែប្រហែលជា500,000តោនអីមើលទៅក៏ប៉ុន្តែនៅពេលដែលចុងក្រោយមកឃើញថាមានការខំប្រឹងប្រែងគ្រប់ទាំងអស់គ្នានៅក្នុងវិស័យនេះបានរហូតមកដល់700,000ហ្នឹងដូច្នេះហើយខ្ញុំគិតថាមិនជាអក្រក់ណាស់ណាទេលោកកំសែងបាទបាទសូមអរគុណលោកសុភ័ក្របាទហើយប្រិមិត្តដោយសារខ្ញុំបានបង្ហោះតួលេខនេះខ្ញុំលើកសូមជូនតួលេខត្រួសត្រួនបន្តិចអ្វីដែលយើងកំពុងពិភាក្សាគ្នានេះគឺនៅឆ្នាំ2013គឺការនាំអង្គរចេញរបស់កម្ពុជាបាន370,000តោនជាងហើយ380,000តោននៅ2014និង530,000តោនជាងនៅឆ្នាំ2015និង450,000តោនជាងនៅឆ្នាំ2016ហើយនៅឆ្នាំ2017តួលេខជាក់លាក់គឺនៅ630,000តោនជាងបាទជា70,000តោនដូចលោកសុភ័ក្របាននិយាយអញ្ចឹងបាទហើយមុននឹងខ្ញុំទទួលគឺខ្ញុំក៏មានមិត្តភក្តិដែលរកប្រកបរបរទទួលទាននាំអង្គរចូលសហរដ្ឋអាមេរិកហើយបញ្ហាគឺជួបដោយលោកសុភ័ក្របានលើកឡើងអញ្ចឹងក៏គាត់ជាគំនិតរបស់ខ្ញុំហើយនឹងមិត្តភក្តិដែលគាត់ធ្លាប់បានឲ្យយោបល់គឺថាបើសិនជានាំចូលសហរដ្ឋអាមេរិកខ្ញុំមិននិយាយចំនួនអឺរ៉ុបទេគឺនៅសហរដ្ឋអាមេរិកហ្នឹងគឺគុណភាពមិនត្រូវប្រយ័ត្នមែនតើពីព្រោះអីយើងមិនគេមិនមែនមានអង្គរតែពីកម្ពុជាមួយទេគឺមានការប្រកួតប្រជែងពីវៀតណាមពីថៃពី
ជប៉ុនអីច្រើនតទៅទៀតបាទដែលគេមានជំរឿសច្រើនណាបាទបើកាលណាឲ្យនៅអាមេរិកគឺបើកាលណាខូចឈ្មោះម្ដងហើយគឺពិបាកនឹងស្ដារកិត្តិយសឡើងវិញបាទគេពិបាកនឹងស្ដារទំនុកចិត្តបាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាជាមួយនឹងលោកអោកសេរីសុភ័ក្រដែលជាអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អបាទបាទសម្រាប់អស់លោកអ្នកដែលទើបបើកចូលកម្មវិធីនេះយើងផ្ដោតទៅលើប្រធានបទការពិនិត្យមើលគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងអាណត្តិទី5បាទបើសិនជាអស់លោកអ្នកមានសំណួរសូមអញ្ជើញចូលរួមសួរលេខតាមទូរស័ព្ទលេខ02 51 51 94ហើយសូមសួរសំណួរខ្លីៗបាទភ្ញៀវទី1នេះគឺខ្ញុំសូមអញ្ជើញអ្នកស្រីសំបូដែលអញ្ជើញមកពីរាជធានីភ្នំពេញបាទលោកស្រីសំបូលោកស្រីអញ្ជើញចូលក្នុងកម្មវិធី Hello VOA ហើយបាទសូមអញ្ជើញចាអង្គវិទ្យាសំរិទ្ធទូវិស្មានផងចាខ្ញុំសូមសួរសំបងចាអូនយកអាណត្តិទី5ហ្នឹងសម្រាប់មើលក្រសួងសុខាភិបាលតើបានរីកចម្រើនដល់ប៉ុណ្ណាក្រសួងសុខាភិបាលអប់រំហើយនឹងដែរព័ន្ធនាគារហើយខាងគ្រឿងញៀនអីហ្នឹងទួតថាដែរអាកូនយកបានហ្នឹងបានដែរបំរើអីដល់ប្រជាពលរដ្ឋដែរបានផលប្រយោជន៍ខាងខាងលីតូវិស្មិននឹងនិយាយថាបានតែដូចផលប្រយោជន៍ដូចស្អីស្អីមើលទៅមិនដូចជារៀបរាប់បានមកច្រើនប៉ុន្តែខ្ញុំមើលទៅវាដូចជាវាអត់មានរីចម្រើនអីផងឃើញថាតាវេជំនាញអីណាដូចជាគ្រួសារពលីទៀតគ្រួសារពលីនេះប្រពន្ធទៅហ៊ានហ្នឹងដើមបីជាមានប្រភពបាន7ផ្ទាត់វាលុយស្អាតឲ្យកាត់យកពីគ្នាទៀតហើយដល់24 25ខែត្រង់ហ្នឹងអ្នកខ្លះអត់បានតែ4000រៀលនឹងទៀតហើយគាត់ថាកាក់គាត់កាត់យកទៅទុកទៅធ្វើអី3000រៀលនឹងថាកាត់ទុកចាំដល់អីមនុស្សនឹងស្ដាប់យកទៅជួយហើយគាត់ថាគ្រួសារពលីដើម្បីបបាយទីមានទៅភូមិដែរអត់បែរគេអត់ជួយគ្នានេះហើយគិតយ៉ាងម៉េចវិញអកូននយោបាយនេះអកូននយោបាយចំពោះប្រជាពលរដ្ឋនេះតែធ្វើឲ្យទឹកដីលែងលាមរងអីនេះយកដីយកព្រៃបោះប្រជាពលរដ្ឋអស់ហើយមិនគ្រប់មិនទ្រាំសោះទេហើយខ្ញុំអញ្ចឹងហើយប៉ាគួរថាពេលណាបានគាត់នឹងមានចំណិតចំណើដូចគេជួយស្អាតជួយដឹងពីប្រវត្តិឯងបើបើតែរបៀបយ៉ាងហ្នឹងហ្នឹងអីបានគួរថាសហគមន៍អន្តរជាតិហេហើយដែរយើងជាសមាជិកអង្គការសហគមន៍ជាតិអីគួរថាឈរអោបដៃមើលដឹកភ្នែកមើលឲ្យមិនដឹងលឿនអត់ជួយបានមើលទៅហ្នឹងទុកឲ្យតាតាឲ្យតាមវេទវិទ្យាតោះទីនឹងចាប់ចឹងចាសូមអរគុណខ្ញុំជម្រាបលាបាទសូមអរគុណលោកស្រីសំបូបាទលោកសុភ័ក្រលោកស្រីសំបូសួរមិញនេះគឺពាក់ព័ន្ធទៅដល់ចំណុច2គឺផ្នែកអភិបាលកិច្ចជាស្នូលហើយនឹងវិស័យការពារជាតិហើយមកពីវិស័យទៅណាបាទសូមជ័យលោកសុភ័ក្របើមានអ្វីបន្តបាទអរគុណលោកស្រីសំបូណាលោកស្រីសំបូបានតាក់ទងទៅនឹង2វិស័យគឺវិស័យសិក្សាធិការវិស័យអប់រំហើយនឹងវិស័យសុខាភិបាលបាទនៅក្នុងវិស័យសុខាភិបាលហ្នឹងគឺនៅក្នុងចង្កោមទី4ដែលគោលនយោបាយរបស់រាជរដ្ឋាភិបាលហៅថាការកសាងធនធានមនុស្សការអភិវឌ្ឍធនធានមនុស្សហ្នឹងដែលខ្ញុំអត់ទាន់បាននិយាយដល់បាទនៅក្នុងរឿងនេះវិស័យអប់រំជាតិហ្នឹងគឺថានៅពេលដែលរដ្ឋមន្ត្រីថ្មីរដ្ឋមន្ត្រីក្មេងហ្នឹងបានចូលកាន់តំណែងចាប់ពី2013មកហ្នឹងគឺថាបានធ្វើនៅខាងលើហ្នឹងមានជោគជ័យមួយចំនួនដូចជាបានបោសសម្អាតនៅអំពើពុកលួយនៅពេលប្រឡងបាក់ឌុបជាដើមក៏ប៉ុន្តែនៅពេលដែលខ្ញុំទៅចែកនៅថ្នាក់សាលាបាទសាលានាយកសាលាឬមួយគ្រូមានសាលាជាច្រើនដែលអស់លោកគ្រូហើយនឹងចាងវាងសាលាបានប្រាប់ខ្ញុំដោយផ្ទាល់ថាបញ្ហាអសកម្មបញ្ហាអំពើពុកលួយមួយចំនួនហ្នឹងគឺថានៅមានច្រើននៅឡើយបញ្ហាបាក់ពួកហ្នឹងក៏មានច្រើននៅឡើយដែរហើយដូច្នេះហើយជាបានជះឥទ្ធិពលទៅលើការរៀនសូត្រទៅលើដែលគុណសម្បត្តិនៃការរៀនសូត្រទៅលើមាតាបិតាសិស្សទៅលើសិស្សខ្លួនឯងនឹងផងដូច្នេះហើយត្រូវខំប្រឹងតទៅទៀតវិស័យដែលលោកស្រីសំបូបានមានប្រសាសន៍មិញខ្ញុំឯកភាពពេញទីហើយកម្មវិធីផ្ទាល់របស់រាជរដ្ឋាភិបាលនៅក្នុងរឿងវិមជ្ឈការនិងវិសាមជ្ឈការដែលតាក់ទងទៅនឹងគណនេយ្យភាពសង្គមជាពិសេសនៅថ្នាក់ឃុំវិស័យសុខាភិបាលគឺយ៉ាប់ជាងគេតែម្ដងបាទប្រជាពលរដ្ឋដែលលោកមានដេញបានក្រីក្រហ្នឹងការចេញបានក្រីក្រដោយមេភូមិដោយស្អីទៅទៀតហ្នឹងក៏អត់មានភាពតម្លាភាពទេហើយអញ្ញេញ៉ៃពេញទៅនឹងដូច្នេះហើយគឺថាតើយើងមានបានក្រីក្របានយើងទៅមណ្ឌលសុខភាពទៅអត់
បាទទៅដល់មណ្ឌលសុខភាពហ្នឹងគឺថាថ្នាំក៏ខ្វះសម្ដីដេញបុគ្គលិកហ្នឹងក៏យ៉ាប់ពិបាកស្ដាប់បាទហើយការថែទាំអ្នកជំងឺហ្នឹងក៏ពិបាកឃើញគ្រាន់បើបន្តិចបញ្ហារឿងទីរក់ហើយនឹងមេដាទីរក់បាទនៅពេលដែលឆ្លងទលាអីហ្នឹងឃើញគ្រាន់បើបន្តិចក្រៅពីហ្នឹងយ៉ាប់ខ្លាំងមែនទែនដូច្នេះអ្វីដែលលោកស្រីសំបូរមានផ្សារហ្នឹងគឺមិនខុសទេតាមដែលខ្ញុំបានចុះទៅមើលផ្ទាល់នៅតាមឃុំរឿងតាមស្រុកបាទបាទសូមអរគុណលោកសុភ័ក្រឥឡូវសូមអ្នកស្ដាប់ម្នាក់ទៀតចុះគាត់ប្រហែលជាចង់ដឹងខ្លាំងពួកខ្ញុំសួរលោកជាញឹកដែរទៅហើយបាទលោកឧត្តមមកពីខាងកំពង់ធំហ្មងមែនទេបាទបាទកំពង់ចាមលោកឧត្តមកំពង់ចាមលោកឧត្តមសូមជើញកម្មវិធី Hello VA បាទសូមជើញបាទបាទញ៉ែសួរបាទបាទជំរាបសួរលោកឧត្តមលោកអង្គសេរីជាក់បន្តិចចង់សួរថាយើងការដាក់ផែនការបងរីរដ្ឋាភិបាលមួយណាត់មួយណាត់នោះគឺដាក់ហូតដល់ដាក់នោះវាជាធ្វើមិនទៅបានដល់អត់ដាក់វាទៅជាធ្វើបានឧទាហរណ៍ដូចថាកាប់ព្រៃឈើនេះអត់ដាក់ចិត្តតែលាយហ្មងបាទអស់លីងហ្មងថៃអីអីនេះមិនទៅបានដាក់អស់ហ្មងវិញខ្ញុំចង់សួរថាតើគួរកុំគួរដាក់វិធានការឲ្យម៉ត់ចត់ជាងនឹងបន្តិចឬក៏មិនឲ្យដាក់ឲ្យធ្វើបានខ្ញុំឧទាហរណ៍ដូចហឺស្លាប់មនុស្សពលណាពលនឹងវាទាំងកុមារទាំងអីនឹងអាចមានអ្នកទទួលខុសត្រូវទេអាហ្នឹងមិនដឹងថាក្រសួងណាជាអ្នកទទួលខុសត្រូវឲ្យស្លាប់មនុស្សដល់13 14នាក់អាចមានទីណាមួយហ៊ានទទួលខុសត្រូវតើតែយើងគួរអាហ្នឹងក្នុងវិធានការដែលរៀបរាប់ថាបានដាក់ណាឬអីបើសិនដាក់ហើយវាមិនទៅកើតគួរគុំដាក់ចាក់តកោនដាក់វងមូលវិញទៅអានឹងដូចថាលើកស្អីលើកតាមវិធានការមិនវងមូលហ្មងទៅបានសពចឹងអីហើយគួរដាក់វិធានការការពាររ៉ែផងវាដាក់អស់រ៉ែពេញកាតអស់រ៉ែនេះទៀតណាបាទសូមបាទសូមអរគុណបាទបាទមុននឹងខ្ញុំជូនទៅលោកសុភ័ក្រកាពិតមុននឹងជាលោកឧត្តមលោកមានប្រសាសន៍ពីរឿងរង្វង់មូលនឹងជារឿងលេងសើចឬក៏ជាការពិតមែនក៏ប៉ុន្តែនៅក្នុងការតាមដានការអនុវត្តមួយចំនួនជាពិសេសនៅក្រសួងផែនការគេប្រើហើយឬក៏នៅក្រៅប្រទេសគេប្រើរង្វង់មូលចឹងមែនដើម្បីឲ្យដឹងថាវិស័យណាដែលវាសម្រេចបានវាលៀនមកណាវិស័យណាសម្រេចបានវាកពិតចូលក្នុងចឹងអានឹងស្រួលមើលមែនរង្វង់មូលបាទសូមជញ្ជលោកសុភ័ក្របាទនៅក្នុងនឹងខ្ញុំអត់មានអីច្រើនបន្ថែមដល់ជាមួយនឹងលោកឧត្តមទេមានពីររឿងលោកឧត្តមគឺថាផែនការយើងត្រូវតែធ្វើយើងត្រូវតែរៀបចំតាល់តែយើងរៀបចំមាននៅមុខយើងហើយដូចខ្ញុំពេចពេលដែលខ្ញុំកំពុងនិយាយនៅក្នុង VOA នេះគឺផែនការនឹងនៅមុខភ្នែកខ្ញុំតែម្ដងបាទខ្ញុំបានសិក្សានឹងតាំងពីជាមួយលោកកំសែងមក 3-4 ថ្ងៃនឹងខ្ញុំមើលឯកសារនឹងមើលហើយទៀតដើម្បីជម្រាបប្រិយមិត្តអ្នកស្ដាប់ VOA នឹងកុំឲ្យចេះតែថាបាទហើយអ្វីដែលខ្ញុំបានឃើញនៅខេត្តយកមកនិយាយនឹងនៅក្នុងរឿងតោះហ្នឹងអ្វីដែលលោកឧត្តមមានប្រសាសន៍ហ្នឹងគឺច្បាស់លាស់ហើយរឿងពុលនៅកាចេះឯជាដើមយើងឃើញថាក្រសួង3គឺនិយាយអត់ត្រូវគ្នាទេហើយក៏បានទទួលការស្ដីបន្ទោសយ៉ាងខ្លាំងពីនាយករដ្ឋមន្ត្រីហើយជាសាធារណៈទៀតហើយក្រសួងមួយទៀតដែលតាក់ទងទៅនឹងការបំពុលបរិស្ថានហ្នឹងអត់មានលឺសូរសំឡេងសោះដូច្នេះគឺច្បាស់ជាមានបញ្ហាដេញប្រតិបតងគ្នាធ្វើការជាមួយគ្នានៅក្នុងរាជរដ្ឋាភិបាលគឺច្បាស់ហើយប្រជាពលរដ្ឋបានឃើញហើយរហូតដល់ប៉ះពាល់អាយុជីវិតរបស់ប្រជាពលរដ្ឋរឿងទាំងនេះមិនអាចកាត់ចេះតែកើតឡើងអញ្ចឹងបានតទៅទៀតទេត្រូវតែចាត់វិធានការហើយរឿងនេះវែងឆ្ងាយណាស់នៅក្នុងរឿងទាំងហ្នឹងនៅក្នុងរឿងមួយទៀតដែលខ្ញុំអត់ទាន់បាននិយាយដែរបាទនៅក្នុងអាណត្តិចុងក្រោយនេះបាទជាពិសេសឆ្នាំ2017និង2018នេះក្នុងការដែលយើងបានធ្វើយើងបាននៅក្នុងយុទ្ធសាស្ត្រចតកោនឹងយើងបានមានមោទនភាពថាយើងបានបញ្ចូលខ្លួនយើងសមរកម្មប្រទេសរបស់យើងទៅក្នុងតំបន់ហើយទៅក្នុងសកលលោកក៏ប៉ុន្តែដោយសារយើងមានបញ្ហានយោបាយការរំលាយគណៈបកប្រឆាំងដែលធំជាងគេជាដើមទៅការរៀបចំការបោះឆ្នោតអ្វីៗនឹងគឺសហគមន៍អន្តរជាតិនៅក្នុងពេលជាងមួយឆ្នាំគឺបានថ្កោលទោសជាច្រើននៅក្នុងរឿងនឹងទោះបីជាគេមិនបានដកជំនួយអ្នកខ្លះដកហើយក៏ត្រឡប់មកវិញដូចជាស្វីអែតជាដើមក៏ប៉ុន្តែគេនៅតែទៀមទាគេនៅតែថ្កោលទោសថាការធ្វើដូច្នេះជាការមិនត្រឹមត្រូវដូច្នេះ
កន្លែងរបស់យើងនៅក្នុងតំបន់ហើយនៅក្នុងសកលលោកនឹងចាប់ដើមមានភាពអវិជ្ជមានខ្លះបើសិនជាប្រៀបធៀបទៅយ៉ាងមុនហើយរត់ទៅរុញឲ្យយើងនឹងគឺទៅជាពាក់ចិនហ្នឹងកាន់តែច្រើនទៀតទៅថ្ងៃមុខទៀតទៅមានតែទៅថ្ងៃមុខទេបានយើងដឹងថាតើយើងជាពាក់ហ្នឹងយើងត្រូវសងគេជាលុយជាដីឬមួយជាស្អីផ្សេងទៀតយើងត្រូវតែប្រយ័ត្នប្រយែងនៅក្នុងរឿងហ្នឹងមែនទែនបាទនេះដែលខ្ញុំចង់ឆ្លៀតភ្ជាប់ទៅអ្វីដែលលោកឧត្តមជម្រាបសួរបាទបាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ដោតទៅលើការពិនិត្យមើលគោលនយោបាយរបស់រដ្ឋាភិបាលនៅការអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលនៅអាណត្តិទី5បាទបាទអរលោកអ្នកស្ដាប់ភ្ញៀវរបស់យើងគឺលោកអោកសេរីសុភ័ក្រលោកជាអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចឡោះបាទលោកសុភ័ក្រផ្ដោតទៅលើបញ្ហាដែលពីដើមអាណត្តិមិនមានប៉ុន្តែនៅចុងអាណត្តិកើតមានឡើងហ្នឹងគឺខ្ញុំសូមលើកចំណុចមួយតាក់ទងជាមួយនឹងគោលនយោបាយនៃការពង្រឹងការគ្រប់គ្រងជនបរទេសបាទនៅក្នុងគោលនយោបាយហ្នឹងសរសេរថាកម្ពុជាមិនទុកឲ្យមានគ្រោះសញ្ញាគ្រោះថ្នាក់ឬមុខសញ្ញាហាមឃាត់នានាអាចជ្រៀតចូលបានឬបន្តជំរុញការដោះស្រាយបញ្ហាជនអន្តោប្រវេសន៍បរទេសនិងគ្រប់គ្រងអន្តោប្រវេសន៍ឲ្យមានប្រសិទ្ធភាពព្រមទាំងដោះស្រាយអំពើល្មើសច្បាប់របស់ជនបរទេសយ៉ាងម៉ឺងម៉ាត់តាមច្បាប់ជាតិនិងអន្តរជាតិតើការអនុវត្តយ៉ាងម៉េចទៅហើយពីព្រោះឯសេចក្តីរាយការណ៍កន្លងមកហ្នឹងគឺយើងឃើញថាមានជនបរទេសរស់នៅស្រុកខ្មែរហ្នឹងជាង160,000នាក់ដែលមកនៅនឹងធ្វើការហើយមាន50,000-70,000នាក់ប៉ុណ្ណោះដែលមានដែលថាច្បាប់អនុញ្ញាតត្រឹមត្រូវមានច្បាប់ហើយច្រើនគឺអ្នកទាំងអស់នោះជាជនជាតិចិននិងជនជាតិវៀតណាមដែលយើងជាពិសេសជនជាតិចិននៅខាងកាលពីដើមអាណត្តិដូចជាមិនទាន់មានបញ្ហានេះចាប់តែចុងអាណត្តិបញ្ហានេះផ្ទុះកាន់តែច្រើនបាទបាទនៅក្នុងរឿងនេះខ្ញុំនិយាយដោយខ្លីតោះយើងធ្លាប់តែយកចិត្តទុកដាក់ទៅលើបញ្ហាជនអន្តោប្រវេសន៍ខុសច្បាប់ពីខាងកើតជាពិសេសគឺខាងវៀតណាមហ្នឹងក៏ប៉ុន្តែនៅពេលដែលក្រសួងមហាផ្ទៃហើយអាជ្ញាធរមានសមត្ថកិច្ចបានធ្វើស្ថិតិត្រឹមត្រូវបានចុះបញ្ជីហើយបានដោះស្រាយកន្លែងណាដែលមានច្បាប់ត្រឹមត្រូវក៏ផ្ដាល់ទៅកន្លែងណាដែលអត់មានក៏ធ្វើទៅតាមច្បាប់ជាធរមានដូច្នេះបញ្ហាហ្នឹងគឺទៅជាបញ្ហាបន្តមកសំហើយមិនធ្វើឲ្យយើងផលរមាស់ខ្លាំងទៀតទេហើយអាជ្ញាធរវៀតណាមខ្លួនឯងហ្នឹងក៏ទទួលស្គាល់មកជ្រុងណាមួយហើយធ្វើសហប្រតិបត្តិការជាមួយអាជ្ញាធរកម្ពុជាដើម្បីដោះស្រាយបញ្ហាហ្នឹងជាបណ្ដើរប៉ុន្តែអ្វីដែលគួរឲ្យបារម្ភហ្នឹងដោយសារយើងមានបញ្ហាជាមួយនឹងលោកខាងលិចកាន់តែច្រើនទៅបញ្ហាទំនាក់ទំនងបញ្ហាអភិវឌ្ឍដែលយើងធ្លាប់បានទទួលជិតស្និទ្ធខាងលោកខាងលិចហ្នឹងគឺថាកាន់តែថយទៅហើយការទំនុកទុកចិត្តហ្នឹងដែលយើងធ្លាប់មានតាំងពី93មកហ្នឹងគឺថាហាក់ដូចជារង្គោះរង្គើខ្លាំងមែនទែនដូច្នេះហើយគឺថាដោយសារយើងត្រូវការការអភិវឌ្ឍប្រទេសរបស់យើងឲ្យកាន់តែខ្លាំងត្រូវការលុយឲ្យកាន់តែច្រើនដូច្នេះហើយការពឹងទាំងហើមរស់ទៅលើប្រទេសចិនហ្នឹងខ្ញុំគិតថាពីនេះទៅមុខនឹងកាន់តែខ្លាំងតទៅទៀតហើយជៀសមិនផុតទេជៀសមិនផុតគឺថាលុយដែលប្រទេសចិនយកមកដាក់ប្រទេសយើងនឹងកាន់តែច្រើនឡើងក៏ប៉ុន្តែជាមួយនឹងលុយហ្នឹងដែលប្រជាពលរដ្ឋរបស់យើងបានផលខ្លះក៏ប៉ុន្តែប្រជាពលរដ្ឋចិនដែលមករស់ស៊ីក្តីដែលមកធ្វើស្អីដូចជានៅកំពង់សោមខ្ញុំបានទៅមើលរួចហើយហ្នឹងគឺថាងាកទៅណាក៏ឃើញតែចិនសឹងថាលែងថាជាខេត្តរបស់យើងទៅហើយបាទនៅក្នុងរឿងទាំងអស់ហ្នឹងហើយមានពួកម៉ាហ្វៀមានពួកធ្វើខុសច្បាប់អីទៅទៀតហើយដេញអតសញ្ញាណហ្នឹងក៏ទិញដូរស្អីដូច្នេះរឿងហ្នឹងខ្លាំងមែនទែនហើយខ្ញុំគិតថាអាជ្ញាធរក៏បានចាប់ផ្ដើមចាត់ការហើយប៉ុន្តែរឿងហ្នឹងវាធំវាស៊ីជម្រៅតលតែមានការមាត់ចាត់ខ្លាំងមែនទែនពីនេះទៅអនាគតក៏ប៉ុន្តែខ្ញុំគិតថានៅអាណត្តិខាងក្រោយនេះអាណត្តិទី6នេះប្រហែលជានឹងមានវិធានការពិសេសនៅក្នុងរឿងអន្តោប្រវេសន៍ខាងចិននឹងហើយបាទលោកកំសែងបាទបាទលោកបញ្ចប់ទៅដោយអ្វីដែលខ្ញុំចង់សួរប៉ុន្តែឥឡូវលោកឆ្លើយថាគឺអ្វីដែលខ្ញុំចង់ដឹងទៀតតើនឹងមានបញ្ហាអីនឹងទៅយកមកដោះស្រាយនៅអាណត្តិក្រោយទៀតបាទប៉ុន្តែសង្ឃឹមថាយើងនឹងពិភាក្សាលើបញ្ហានេះបន្តទៀតនៅក្នុងកម្មវិធីលើក្រោយចុះលោកសុភ័ក្រណាបាទឥឡូវបាទបាទអរគុណជំរាបលាលោកសុភ័ក្រជំរាបលាបាទបាទអរលោកអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកស្អែកពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ថ្មីថ្មីពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកប
លំដាប់តទៅនេះអ្នកស្រីស៊ូបេចិនដាសូមជូនព័ត៌មានសង្ខេបបញ្ចប់សូមជើញបាទអរគុណលោករិស្សីពលរដ្ឋអាមេរិកាំងជាច្រើនឈប់សម្រាកពីការងារនិងការរៀនសូត្រនៅថ្ងៃច័ន្ទនេះការឈប់សម្រាក3ថ្ងៃនេះត្រូវគេចាត់ទុកថាជាការចាប់ផ្ដើមនៃវិស្សមកាលរដូវក្តៅគ្រួសារជាច្រើនជួបជុំគ្នាស្រស់ស្រូបអាហារនៅតាមសួនសាធារណៈឬមួយក៏ទៅលេងមាត់សមុទ្រជាផ្លូវការទិវារំលឹកវិញ្ញាណក្ខន្ធយុទ្ធជនឬ Memorial Day ដែលធ្វើឡើងនៅថ្ងៃច័ន្ទចុងក្រោយនៃខែឧសភានេះគឺជាថ្ងៃផ្ដល់កិត្តិយសជូនយុទ្ធជនយុទ្ធនារីទាំងអស់ដែលបានបាត់បង់ជីវិតក្នុងសមរភូមិក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកសភាអាមេរិកបានប្រកាសថាថ្ងៃនេះជាថ្ងៃបុណ្យជាតិកាលពីឆ្នាំ1971ការប្រពៃទិវានេះធ្វើឡើងនៅទូទាំងសហរដ្ឋអាមេរិកនិងក្នុងរដ្ឋធានី Washington លោកប្រធានាធិបតី Donald Trump នឹងចូលរួមក្នុងពិធីដាក់កម្រងផ្កានៅផ្នូរសពទីហានដែលគេមិនស្គាល់មុខនៅវាលស្មោសាននៅក្នុងទីក្រុង Arlington ទិវារំលឹកវិញ្ញាណក្ខន្ធយុទ្ធជនបានចាប់ផ្ដើមកាលពីឆ្នាំ1865ក្រោយសង្គ្រាមស៊ីវិលអាមេរិកបានចប់សព្វគ្រប់នៅពេលដែលអតីតទាសកងមួយក្រុមបានធ្វើទិវាមួយដែលគេចាត់ទុកថាជាការរំលឹកវិញ្ញាណក្ខន្ធយុទ្ធជនលើកទី1ប្រទេសនូវែលសេឡង់បានសម្លាប់សត្វគោជាង 100,000 ក្បាលដើម្បីកម្ចាត់ជំងឺដែលឆ្លងតាមបាក់តេរីរដ្ឋាភិបាលនិងថ្នាក់ដឹកនាំវិស័យកសិកម្មកាលពីថ្ងៃច័ន្ទសំទុះនៅថ្ងៃច័ន្ទនេះបានប្រកាសថាប្រទេសនូវែលសេឡង់នឹងចំណាយថវិកាជាង600លានដុល្លារសម្រាប់រយៈពេល10ឆ្នាំដើម្បីកម្ចាត់បាក់តេរីឈ្មោះថា Mycoplasma bovis ដែលបង្កជាមេរោគឆ្លងដល់សត្វគោបាក់តេរីនេះមិនឆ្លងទៅមនុស្សទេប៉ុន្តែអាចបង្អាក់ដល់ផលិតកម្មកសិកម្មបាក់តេរីឈ្មោះ Mycoplasma bovis នេះត្រូវរកឃើញនៅតាមកសិដ្ឋានជាច្រើនចាប់តាំងពីបាក់តេរីនេះចាប់ដើមកើតឡើងដំបូងនៅក្នុងប្រទេសនូវែលសេឡង់កាលពីឆ្នាំមុនដែលពេលនោះប្រទេសនូវែលសេឡង់បានសម្លាប់សត្វគោប្រហែល26,000ក្បាលប្រទេសនូវែលសេឡង់គឺជាប្រទេសនាំចេញទឹកដោះគោនិងផលិតផលធ្វើពីទឹកដោះគោធំជាងគេបំផុតនៅក្នុងពិភពលោកឈ្មោះត្រូព្យុះត្រូពិចឈ្មោះ Alberto ដែលជាព្យុះទី1សម្រាប់រដូវកាលខ្យល់ព្យុះមហាសមុទ្រ Atlantic កំពុងបង្កឲ្យមានភ្លៀងធ្លាក់ជោគជាំនៅថ្ងៃច័ន្ទនេះនៅតាមឈូងសមុទ្រសហរដ្ឋអាមេរិកព្រមទាំងនៅតាមតំបន់ភាគខាងលិចប្រទេសគុយបាផងដែរក្រុមព្យាករណ៍អាកាសធាតុនៅឯមជ្ឈមណ្ឌលត្រួតពិនិត្យខ្យល់ព្យុះសហរដ្ឋអាមេរិករំពឹងថានឹងមានខ្យល់ព្យុះភ្លៀងនៅថ្ងៃច័ន្ទនេះដែលមានខ្យល់ព្យុះបក់បោកមានល្បឿនប្រហែល100គីឡូម៉ែត្រក្នុង1ម៉ោងក្រុមព្យាករណ៍អាកាសធាតុរំពឹងថារដ្ឋមួយចំនួននៅក្នុងសហរដ្ឋអាមេរិកនឹងមានភ្លៀងធ្លាក់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃអង្គារមានដូចជារដ្ឋ Alabama, Florida និងរដ្ឋ Georgia ហើយផ្នែកខ្លះនៅក្នុងប្រទេសគុយបានឹងមានភ្លៀងភ្លៀងធ្លាក់ខ្លាំងជាងដែលនឹងបកអាចឲ្យមានទឹកជំនន់និងគ្រោះរអិលបាក់ដីរដូវកាលព្យុះមហាសមុទ្រអាត្លង់ទិកនឹងចាប់ផ្ដើមពីថ្ងៃទី1ខែមិថុនារហូតដល់ចុងខែវិច្ឆិកាពួកអ្នកគាំទ្រគណៈបកជាតិនិយមអាល្លឺម៉ង់ AFD បានដាល់តវ៉ារហូតដល់កណ្ដាលទីក្រុងបែកឡាំងប្រឆាំងនឹងរដ្ឋាភិបាលដែលដឹកនាំដោយលោកស្រីអធិការបតីអង់គ្លាម៉ាកែលកាលពីថ្ងៃអាទិត្យខណៈមានវត្តមានប៉ូលីសជាច្រើនព្យាយាមទប់ស្កាត់បាតុកម្មប្រឆាំងនេះក្រុមអញ្ញាធម៌និយាយថាមនុស្សជាង 5,000 នាក់បានប្រែក្លាយស្ថានភាពនេះទៅជាបាតកម្មដែលរៀបចំឡើងដោយគណៈបក AFD ដែលជាគណៈបកប្រឆាំងនឹងអន្តរប្រវេសន៍ភរិយារបស់នាយកក្រុមហ៊ុនអាកាសចរ Korean Air លោកជូយ៉ាងហូត្រូវបានប៉ូលីសប្រទេសកូរ៉េខាងត្បូងក៏ហៅឲ្យចូលបំភ្លឺពាក់ព័ន្ធនឹងការចាប់ប្រកាន់ថាលោកស្រីបានប្រើប្រាស់អំពើហិង្សារំលោភលើបុគ្គលិកធ្វើការលោកស្រីលីយ៉ុងហ៊ីបានធ្វើការសំទោសចំពោះក្រុមអ្នកសារព័ត៌មានពីការបង្កបញ្ហាខណៈដែលលោកស្រីបានដើរចូលទៅក្នុងការិយាល័យប៉ូលីសនៅថ្ងៃច័ន្ទនេះកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយអាចទស្សនាជាវីដេអូឡើងវិញតាមរយៈ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer